សម្ដេចហ៊ុនសែនចូលរួមក្នុងមូលនិធិ CTN របស់អ្នកឧកញ៉ាគិតម៉េងដើម្បីទ្រទ្រង់កងទ័ពការពារព្រំដែនជាតិនៅថវិកា300លានរៀល សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានចូលរួមថវិកា300លានរៀលជាមួយមូលនិធិ CTN ដើម្បីទ្រទ្រង់កងទ័ពការពារព្រំដែនជាតិដែលផ្ដួចផ្ដើមមូលនិធិនេះពីអ្នកឧកញ៉ាគិតម៉េងតាមការអំពាវនាវរបស់សម្ដេចហ៊ុនសែននាពេលថ្មីៗកន្លងទៅនាយប់ថ្ងៃទី10ខែមិថុនានេះលើបណ្ដាញសង្គម Facebook សម្ដេចតេជោហ៊ុនសែនបានអរគុណអ្នកឧកញ៉ាគិតម៉េងនិងលោកស្រីម៉ៅចំណានដែលបានបង្កើតនៅកម្មវិធីនេះឡើងតាមការអំពាវនាវរបស់សម្ដេចសម្ដេចតេជោបានបញ្ជាក់ថានេះជាខឿនការពារជាតិរបស់ប្រជាជនដ៏រឹងមាំរបស់យើងការតស៊ូប្រឆាំងការឈ្លានពានរបស់ថៃតាមផ្លូវយោធានយោបាយការទូតនិងផ្លូវច្បាប់ត្រូវដាក់ក្នុងយុទ្ធសាស្ត្រយូរអង្វែងយោធាត្រូវត្រៀមគ្រប់ពេលនិងប្រើពេលយូរជាមួយការតស៊ូតាមផ្លូវតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេក៏ត្រូវប្រើពេលយូរសម្ដេចតេជោហ៊ុនសែនសរសេរក្នុងន័យដើមថាខ្ញុំនិងភរិយាសូមចូលរួមមូលនិធិនេះចំនួន300លានរៀលជាដំណាក់កាលទី1សូមអំពាវនាវបងប្អូនជនរួមជាតិចូលរួមភ្ជាប់និស្ស័យជាមួយកងទ័ពនិងជាមួយជាតិនិងទឹកដីរបស់យើងទាំងអស់គ្នា។